េកំសត់ធ្លាប់រស់មិនយកប្រទេសស្ដាក់តែនៅពីក្រោយនឹងណាល្បិចវានៅពីក្រោយនឹងយើងបងប្អូនមិនបាច់ពិចារណាឲ្យមើលទេមើលតែការក្រាញអំណាចរបស់វាទៅហើយមើលតែវាបន្តពូជពងវាទៅគ្រប់ក្រសួងទាំងអស់វាបង្កើតបពធរយកគ្រប់ក្រសួងមហាផ្ទៃឲ្យអាគ្រួសារនេះក្រសួងនោះឲ្យគ្រួសារនោះចោមប្រសិទ្ធចោះចាញ់ពីក្រសួងកាពាណិជ្ជកម្មឡើងកូនចោមប្រសិទ្ធយើងមិនបាច់ពិចារណាច្រើនសូម្បីតែ PM ស្ថាប័ន PM ក៏វាយកជារបស់គ្រួសារវាដែរដូច្នេះរឿងស្អីដែលហ៊ុនសែនមកទំអោចទំអែនេះវាភ័យរឿងបដិវត្តរបស់ប្រជាជនបដួលរលំវាចោលបើយើងសង្ឃឹមកើការបោះឆ្នោតវាក៏លុកគ្រប់ចាញ់វាមិនចោះវាចោលវាចាប់វារំលាយគេបើចង់មិនចោះវាភ័យរឿងកម្លាំងមហាជនវាបែរជានិយាយសិតតែកំសត់ដោះសារសិតតែខ្លួនឯងស៊ីអំបិលស៊ីអីឬឯងត្រូវទៅយកប្រទេសមកឯងនេះស៊ីអំបិលនិយាយចោះនិយាយឡើងបាត់ជាស៊ីបាត់ហេងសំរិនបាត់ប៉ែនសវណ្ណបាត់ចាន់ស៊ីជាសត់បាត់អរលីងនៅតែវាទាំងឯកសារទាំងពីដើមដែលយើងបានឃើញឯកសារគ្រប់សពពេញនៅក្នុងបណ្ដាញសង្គមយើងឃើញអាមួយនេះមុខអាមួយនេះណានៅពីក្រោយគេទេវាហ៊ានក្បត់គ្នាឯងវាហ៊ានក្បត់ប៉ែនសវណ្ណគាត់មិនព្រមតាមយួនរឿងបញ្ចូលនិកមយួនប៉ែនសវណ្ណមិនព្រមរឿងបញ្ចូលកាត់ព្រំដែនឲ្យយួនណាសន្ធិសញ្ញាបំពេញមិនថែមនោះដែលយួនវាគូព្រំដែនថ្មីប៉ែនសវណ្ណមិនព្រមរឿងក៏5ប៉ែនសវណ្ណមិនមកតែអ្នកណាដែលព្រមគឺអាឆ្កែនេះអាកញ្ចេះយួននេះដូច្នេះហើយបានវាដឹងថាបើវាមិនកញ្ចេះយួនបើវាមិនសម្បទានឲ្យយួនទេវាមិនបានអំណាចទេណាហើយក៏មកធ្វើឯងតាំងខ្លួនជាវីរៈបរិយនោះឯងណាឯងមិនអាចក្រឡៃប្រវត្តិសាស្ត្របានទេឯងក្រឡៃបាននៅពេលឯងមានអំណាចនេះឯងបង្ខំគេឲ្យឆ្លើយឈឺអើអឺឲ្យជឿឯងណាឲ្យគេជឿឯងរាល់ថ្ងៃនេះអ្នកដែលគ្រប់គ្រងឯងគឺក្រោមកំណងកំណងរបស់ឯងរឿងអីអារឿងបងប្អូនរឿងស្អីដែលយើងមានការព្រួយបារម្ភរឿង CLV និងដីសម្បត្តិរួចវាថាវាមិនយកឲ្យយួនទេប៉ុន្តែវាបញ្ចូលលិកុំយួនមកដើម្បីការពារអំណាចវាចង់នៅអំណាចអស់ពីវានៅកូនវាអស់ពីកូនវានៅចៅវាអស់ពីចៅវានៅចៅទូតវាចង់នៅកាន់រហូតដូច្នេះហើយដើម្បីមានវិធីកាន់អំណាចបានរហូតគឺត្រូវមានអីគឺត្រូវព្រមអោនក្បាលធ្វើជាអាយ៉ងយួនកញ្ចេះយួនហើយដើម្បីធ្វើបានជាអាយ៉ងយួននិងកញ្ចេះយួនបានយួនតោះត្រូវតែសម្បទានឲ្យយួនមូលហេតុអីបានត្រូវតែសម្បទានឲ្យយួនរំលឹកទៅរុស្ស៊ីវិញនិងបេឡារុសប្រជាជនបេឡារុសក្រោកតស៊ូជាមួយមេដឹកនាំផ្ដាច់ការរុស្ស៊ីបញ្ជូនកងទ័ពទៅដាក់បេឡារុសសម្បទានដីឲ្យប្រមាណឲ្យរុស្ស៊ីប្រមាណខេតដាក់ប្រជាជនរុស្ស៊ីប្រមាណខេតរំលងពីកុំតែជាប់អ៊ុយក្រែនទេមានអ៊ុយក្រែនទៅណេះបេឡារុសនៅខាងណេះរុស្ស៊ីនៅខាងណេះបើជាប់ព្រំដែននឹងរុស្ស៊ីយកបេឡារុសបានទៅហើយក៏ប៉ុន្តែវាមិនជាប់ព្រំដែនហើយតែងតាំងអាយ៉ងមួយនឹងឲ្យធ្វើជាប្រធានាធិបតីបេឡារុសក៏ប៉ុន្តែពេលដែលមានប្រជាជនក្រោកឬបំរាស់ទាហានអ្នកណាអ្នកនេះតែហ៊ាននឹងតែហ៊ានរុស្ស៊ីសូម្បីតែហ៊ានបេឡារុសខ្លួនឯងក៏មិនបានការពារមេដឹកនាំបេឡារុសដែរយ៉ាងណាបិញហ៊ុនសែនដូចគ្នាតែហ៊ានរាល់ថ្ងៃក៏មិនបានការពារហ៊ុនសែនដូចគ្នាដែរបើមានអាសន្នធំតែហ៊ានគេមិនបាញ់សម្រាប់ប្រជាជនបាញ់សម្រាប់ឪពុកម្ដាយគេទេដូច្នេះហើយអ្វីដែលវាភ័យបំផុតនោះគឺរឿងហ្នឹងដូច្នេះបានជាវាប្រមឲ្យយួនពេលដែលយើងមានការរើបំរាស់ទាញក្បាលវាទម្លាក់អ្នកណាដែលមកនេះបងប្អូនបើទាហានកម្ពុជាមិនស្ដាប់បង្គាប់វានៅពេលនឹងហើយមានតែទាហានយួនទេដែលចូលមកក្រោមលេសថាការពារផលប្រយោជន៍វៀតណាមលើទឹកដីកម្ពុជានេះជាចំណុចដែលអាក្បត់ជាតិនេះវាហ៊ានដាក់សម្បទានដី4ខេត្តឲ្យទៅវៀតណាមនិងដីសម្បទានជាង40000ហិកតាទៀតមិនមែនរឿងតែមួយទេរឿងច្រើនណាស់អាថ្មមិនចង់និយាយខ្លាំងព្រោះអាត្មាវាអត់មានពុទ្ធិផ្នែកនយោរៀបរាប់នឹងប៉ុន្តែអាត្មាយល់មើលឃើញយល់រឿងដាក់ដីនឹងណាអ្វីដែលគេព្រួយបារម្ភវាមិនមែនដូចជាការបកស្រាយរបស់ពួកវាបកស្រាយមិនចោមនិមលកូនចោមប្រសិទ្ធឡើងមកជំនួសឪតាមជើងខោឪឡើងមកធ្វើរដ្ឋមន្ត្រីក្រសួង
រិទ្ធិកាបកស្រាយវាខុសស្រឡះពីសន្ធិសញ្ញាដែលយើងបានអានបងប្អូនទៅមើលកណ្ដាថាចូលគាត់និយាយបែបណាបងប្អូនយល់ហើយសន្ធិសញ្ញានឹងហើយការនិយាយរបស់ឆោមនេះមកចោមនេះមកលោកវាមិនបានលើកតេលីក៏ពិតប្រកបមកនិយាយនិយាយតាមតែអារម្មណ៍វានិយាយក៏ប៉ុន្តែការពិតនៅក្នុងសន្ធិសញ្ញានៃ CLV នឹងគឺប្រជាជនអាចច្រឡាត់មកនៅបានប្រជាជនយួនប្រជាជនឡាវប្រជាជនខ្មែរអាចច្រឡាត់ទៅបានហើយតើយើងសង្ឃឹមទេដែលប្រជាពលរដ្ឋកម្ពុជាអាចច្រឡាត់ទៅនៅវៀតណាមបានសង្ឃឹមទេថាវៀតណាមគេឲ្យយើងនៅទៅកសាងតូបនៅលើទឹកដីវៀតណាមបានមិនបានទេយើងមិនបាច់ទេសូម្បីតែមិនមានសម្បទានមិនមានច្បាប់ផងនៅតែវៀតណាមចូលមកនៅពេញពេញអាក្បត់ជាតិនេះឲ្យដីវៀតណាម40ហិកតាដេញប្រជាពលរដ្ឋខ្លួនឯងរួចធ្វើផ្ទះឲ្យវៀតណាមនៅវៀតណាមអត់ព្រមនៅទៀតនៅខ្លះអត់ខ្លះបងប្អូនគិតមើលមើលរីមកធ្វើឯងកំសត់ដាក់កណ្ដួយមាក់អាកបាញ់បំណងវាធំបំផុតគឺយោយួនមកការពារអំណាចវាវាមិនទុកចិត្តទៅហ៊ានខ្មែរនឹងបាញ់សម្រាប់គ្នាឯងទេហើយយ៉ាងណាមិញយើងសម្លឹងទៅមើលប៉ុលពតវិញហើយបងប្អូនទៅស្រាវជ្រាវស្ដាប់ឯកសារស្ដាប់មេដឹកនាំប៉ុលពតដែលត្រូវបាននិយាយក្នុងតុលាការគ្មានខ្មែរណាសម្រាប់ខ្មែរទេវាជាល្បិចយួនទាំងអស់សម្រាប់ការប៉ុលពតដុតផ្ទះយើងហើយមកពលត់ដោយសារមានអាក្បត់ជាតិនេះទៅចាប់ប៉ែនសវណ្ណគ្រាន់តែប៉ែនសវណ្ណមិនព្រមបង្កើតក5ប៉ែនសវណ្ណមិនព្រមធ្វើសម្បត្តិដីព្រមដែនប៉ែនសវណ្ណមិនព្រមស៊ីញេលើលិខិតសន្ធិសញ្ញាបំពេញបន្ថែមរឿងព្រមដែនប៉ែនសវណ្ណមិនព្រមកាត់កោះត្រល់ឲ្យចង់បញ្ចប់ហើយតើកោះនិយាយរឿងកោះត្រល់តើកោះត្រល់អភិវឌ្ឍយួនហ៊ានអភិវឌ្ឍទេពីមុនអត់មានទេសម័យខ្មែរក្រហមខ្មែរក្រហមនៅឈោជើងនៅលើទឹកដីនៅលើកោះត្រល់យើងមានមនុស្សយើងមានផ្ទះតាំងរស់នៅច្រើនណាស់ចុះហេតុអីកោះត្រល់ចាប់ផ្ដើមអភិវឌ្ឍព្រប់ព្រប់ពេញតាពេញនេះនៅពេលដែលសន្ធិសញ្ញាបំពេញបន្ថែមដែលអាចោមរាយនេះគម្រាមរំលាយរាជាណាចក្រគម្រាមរាជានិយមចោលបើមិនសិនជាស្ដាច់មិនចោះអតិលេខាលើសិទ្ធិញាបំពេញតែរបស់វាជាមួយនឹងយួនអាសិទ្ធិញាក្បត់ជាតិនេះអាក្បត់ជាតិអរគុណហើយអារឿងដែលវាបង្កើតនឹងគ្មានអីទាំងអស់គឺដើម្បីការពារអំណាចវាតែប៉ុណ្ណោះដីសម្បត្តិ40000ហិកតាដែលវាដាក់ឲ្យក្រុមហ៊ុនយួនហើយកងទ័ពយួននៅលើនឹងណាបងប្អូនដើម្បីអីដើម្បីការពារអំណាចវារួចវាបញ្ចូលនិគមយួននៅក្នុងកម្ពុជាមូលហេតុអីហេតុអីបានវាផ្ដល់បានអចិន្ត្រៃយ៍ឲ្យវៀតណាមពលរដ្ឋវៀតណាមមូលហេតុបើសិនជាមានរឿងផ្ទុះឡើងកងទ័ពវៀតណាមចូលដល់ភ្នំពេញការពារអំណាចឲ្យវាដោយកងទ័ពរុស្ស៊ីចូលទៅដល់បេឡារុសកាចាកាចាកាស្ទីស្ថានដូចគ្នាកងទ័ពវៀតណាមចូលមកដល់ក្រុងភ្នំពេញបង្ក្រាបពួកយើងរួចក្រោមលេសការពារទ្រព្យសម្បត្តិនិងប្រជាជនវៀតណាមព្រោះអីបើមានរឿងពេញនឹងមែនជនជាតិវៀតណាមជាច្រើននឹងរងគ្រោះដោយកាលសម័យលន់នល់វាមានជាមេរៀនអានឹងក៏ដោយសារការជ្រុលនិយមពួកយើងមួយចំនួនដែរនេះរំលឹកទៅវិញវាដូចជារុស្ស៊ីការពារបេបេទាំងនាំបេឡារុសវាដូចជារុស្ស៊ីការពារមេរងនាំចាគីស្ថានកាស៊ីស្ថានអញ្ចឹងតើតើតាហ៊ានរុស្ស៊ីនៅកាស៊ីស្ថានមិនឯងនៅព្រំដែនកាស៊ីស្ថានដើម្បីការពារអំណាចឲ្យជន់ប្រដាច់ការនៅកាស៊ីស្ថានប្រជាពលរដ្ឋនឹងតាហ៊ានកាស៊ីស្ថានរើបំរាស់ម្ដងហើយក៏ប៉ុន្តែរុស្ស៊ីចូលទៅបង្ក្រាបតាហ៊ានរុស្ស៊ីចូលទៅបង្ក្រាបក្រោមលេសតាការពារផលប្រយោជន៍រុស្ស៊ីយីហើយត្រូវតែអូខេបើមិនអូខេក៏បិទនឹងវាកាប់ក្បាលឯងអញ្ចឹងអ្នកគ្រប់ត្រូលទាំងឡាយអ្នកចេញញាស់អូអបអបសាតោហើយនឹងនាងមួយនោះនាងមួយអឺបងប្អូនស្គាល់ហើយវិរៈនារីហ្នឹងអូប្រើសម្ដីដល់ហើយសិតតថាបញ្យលបខំបញ្យលប៉ុណ្្នឹងហើយបើនៅតែរេងទេចាប់បៃខ្នោះបោះឡើងឡានចូលមកមើលវិញយាយគាត់ទៅកាត់លឿនណាកាត់បានលឿនណាហើយមនុស្សនឹងស្រោតបោតសំសួនសោះណាគាត់ទៅតែនៅក្នុងក្របនោះគឺធ្វើអ្វីៗក្របយ៉ាងហ្មងគេឲ្យហែកជើងគេហែកគេឲ្យចន្តិតគេចន្តិតមនុស្សសំលឹះស្រីដល់ឋានៈសំរីដល់ប៉ុណ្ណឹងហើយវាប៉ុណ្ណាទៀតបងប្អូនគិតថាវានៅឯនោះចាញ់និយាយមកគ្មានតក្កល័យកលើកបើបង្ហាញនិយាយតាមតែអារម្មណ៍នឹកឃើញដោយចោមនិមលគេនិយាយចឹងណាគេបញ្យលចឹងណាប៉ុន្តែនៅក្នុងនឹងកណិថាសយោនឹងក៏ទៀមទាឲ្យចោមនិមលនឹងបង្ហាញផុសតាងឲ្យច្បាស់លាស់ព្រោះអីផុសតាងដែលពលរដ្ឋខ្មែរបានឃើញនោះគឺ
ប្រជាជនទាំង3ប្រទេសនៅក្នុងគម្រោង CLV នឹងវាអាចទៅនៅប្រទេសទៅតំបន់ចល័តទៅនៅទីណាក៏បានដែរអឺយួនវាលក់ទឹកស៊ីអ៊ីវលក់ទឹកត្រីលក់កាហ្វេអីវាអាចមកនៅនឹងរតនគិរីមណ្ឌលគិរីធ្វើផ្ទះធ្វើហាងវានៅបានដែរអាតនឹងឯងដែលជាកង្វល់របស់ពលរដ្ឋព្រោះអីគេឃើញឯងសន្ធិសញ្ញារវាងរដ្ឋាភិបាលហ៊ុនសែននៅក្នុងជាមួយវៀតណាមនិងឡាវនឹងគេឃើញគេសរសេរអញ្ចឹងបានគេសម្ដែងការព្រួយបារម្ភដល់ពេលពួកឯងចេញមកខំបោះស្រ័យរួចគម្រាមគេឲ្យចេញញាត់គ្រប់ត្រួត